ួរពុកម៉ែបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសបាទថ្ងៃនេះផងដែរថ្ងៃទី16តុលា2020អានេះជាទស្សនវិជ្ជាសកម្មភាពចែកជូននៅអង្គរជូនដល់ក្រុមគ្រួសារជនរងគ្រោះដែលរងគ្រោះដោយសារទឹកជំនន់អញ្ចឹងខ្ញុំបានមកដល់ភូមិតារៀមចុងភូមិតារៀមជិតចូលដល់ភូមិកោហើយអញ្ចឹងបានដល់ចែកជូនដល់ក្រុមគ្រួសារតាទូចដែលរស់នៅភូមិតារៀមឃុំទីក្រែងស្រុកទីក្រែងខេត្តសៀមរាបបានយកវែអត់រត់បានមានទាំងអស់ឯងអរគុណក៏អស់ឯងបងណៅបានលោកដេញសុខដេញចម្រើនឯងយកវែងវែងនេះសុខក៏បានឆ្លាតណារៀងស្រោអីទឹកតាស្រោណានេះទៅដល់កៅនេះត្រឹមណែឯងអូដល់ថ្ងៃទី16នេះទឹករៀងស្រកហើយកាលពីថ្ងៃទី13 14គឺទឹកឡើងលិចជើងកសផ្ទះគាត់ឥឡូវទឹកស្រកខ្លះហើយគួយនេះក៏ដល់ទៅដល់កោដៅជួយណាអស់ដាក់គេឡើយខ្ញុំបានមកដល់ភូមិកោភូមិកោមកជូនដល់គ្រូសាដែលរងគ្រោះដោយទឹកជំនន់អញ្ចឹងជំនួយមនុស្សធម៌នេះបានមកពីនារីលោកតាឃើញផងវ៉ាន់នីអុកនារីវ៉ាន់នីអុកនិងកូនចៅពីគ្រូសាសបូអ៊ុងនិងហ្វ្រីត3គ្រូសាម៉មអុកធីតា4គ្រូសាធុងម៉ៃអ្នកទាំងអស់នេះរស់នៅទីក្រុងលូសាននៅប្រទេសស្វីសបានជួយជាជំនួយមនុស្សធម៌មកដល់ប្រជាខ្មែរយើងមកទៅលាប់តលែនបើថាម៉េចសុខភាពជានំសុបាយដល់ខ្ញុំញុំអូសុបាយជូនពរបានសុខភាពល្អដល់ខ្ញុំជូនណៅខ្ញុំបានលិចតាក់នេះបានបានផលស្អាតគ្នាសុខចម្រើនចម្រើនបាទអូលីកាហោមីជិះរកគ្រូបាទទេបាទទេសត្វផុកវ៉ាឥឡូវកំពុងតែធ្វើដំណើរចូលទៅកាន់ផ្ទះបងស្រីដែលកាត់រស់នៅភូមិតារៀមភូមិក្រែងស្រុកក្រែងខេត្តសំរាបឥឡូវនឹកកាត់នៅផ្លូវក្នុងទាំងផ្លូវចូលទៅពិបាកថ្ងៃនេះដោយសារទឹករៀងស្រកបន្តិចកាលពី2ថ្ងៃមុនគឺទឹកនៅច្រើនតាមផ្លូវនេះក៏លិចអស់
ឥឡូវខ្ញុំបាទបានចូលមកដល់ផ្ទះកាត់ហើយខាងក្នុងនេះមានចំនួន4គ្រួសារមកដែរចាស់ជំនួយទៅមកឯណោះនឹងឲ្យចេះតើមានសុខភាពល្អរូស៊ីមានបានមើលបានជួយពួកខ្ញុំក្រេះក្រតែអត់អត់មានស្រែអត់មានអើយផ្លូវក៏ពិបាកអរគុណច្រើនឲ្យយើងចាស់ជំនួយនៅខាងណោះចេះតើមានសុខភាពល្អរូស៊ីមានបានចាយមានតាទីត្រូវទាំងអស់មានដាល់ជួយអ្នកអត់ទីហើយនេះជាទស្សនវិជ្ជាឆ្វែលជុំវិញផ្ទះកើតក្នុងនេះមានចំនួន4គ្រួសារឥឡូវកំពុងធ្វើដំណើរចេញទៅវិញហើយបិញមិញនេះគឺបានចែកជូននៅអង្គរហើយនឹងទឹកស្អ៊ីវទឹកត្រីឥឡូវកំពុងតែធ្វើដំណើរចាក់ចេញពីផ្ទះរបស់គាត់នៃនៃប្រឹងនឹងលហែកស្បងអស់អីយ៉ាអាយយនេះជាសកម្មភាពក្រុមការងារកសាងកុដិសាលាវត្តផ្លែងគេដឹងណាគេខ្លាចគេអត់ឲ្យគេដឹងណាទៀតThank you.
ូនអាចជាសិទ្ធិភាពជាងកំពុងតែធ្វើការក្រាលប្រោក្រាលប្រោនៅជាន់ទី2
យ៉ា